ู้ประมาณวันนึงออกนี้จบจมวันยมห้องจากนี้คือยมมีนเอาไว้พลายมาจองใจรุ่มเล็กดอนในตึกออกนี้จากนี้คือจีสัจจูแต่รูปเรียงโดยจีรูอ้อนเก็บเลือดมาเอาแบบนั้นนั่นเลยเอาปกหมายบางโอนนี้สรุปโครงการปราบปราจามีเพียบประหลวงเป็นดอกเตอร์อัดเฟอร์เอาชื่อสไบเตจ้าហើយមានឈ្មោះថា Grace ចាចំនួន50ក្រាមគឺជាផលិតផលរបស់ Thai Sot ចាអ្វីដែលកាន់តែពិសេសនោះគឺក្នុងសាច់ជូរហ្នឹងគឺអត់មានជាតិ paraben អត់មានជាតិ alcohol អត់មានជាតិ aluminum chlorohydrate ដែលសារធាតុទាំងអស់នោះគឺធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទាំងអស់គ្នាចាហើយការពៀកខ្លួនខ្លួនបានរយៈពេល24ម៉ោងចាអ្នកទាំងអស់គ្នាក្រន់តែធ្វើការដោះនៅពេលដែលអ្នកទាំងអស់គ្នាមួយទឹកចាដំបងអ្នកទាំងអស់គ្នាមូលចឹងមកហើយបន្សាមទឹកឲ្យសាមហើយធ្វើការលុញដោះឲ្យសក់ឃ្លីអ្នកទាំងអស់គ្នាទៅហើយទុកវាជាមួយនាទីអីចាំលាងសម្អាតជាមួយនឹងទឹកស្អាតចេញអាចប្រើក្នុងមួយថ្ងៃបាន3ទៅ4ដងចាតាមអ្នកទាំងអស់គ្នាមួយទឹកទៅព្រោះនៅខែក្តៅខ្លាំងមែនទែនចាហើយតម្លៃគឺថោកសមរម្យដែលអ្នកទាំងអស់គ្នាអាចរកទិញបាននៅក្នុងប្រទេសកម្ពុជាយើងឬក៏អាចទិញពីនាងខ្ញុំផ្ទាល់ក៏បានចាទំនាក់ទំនងមកលេខខ្ញុំបើសិនជាចាប់អារម្មណ៍ចង់ទិញពីខ្ញុំចា0923366688ឬក៏ Facebook របស់ខ្ញុំឈុនលីហួរចាចាហើយនៅពេលដែរពេលណាដែលអ្នកទាំងអស់គ្នាហាមប្រើហាមលុញពេលដែលអ្នកទាំងអស់គ្នាដករំឃ្លៀតទៅហើយគ្លៀមៗក៏គឺមិនត្រូវប្រើប្រាស់សាច់ជុំនេះទេចាហើយនៅពេលដែលអ្នកទាំងអស់គ្នាកោររំឃ្លៀតអីហ្នឹងចាមិនថាតែសាច់ជុំនេះឯងពេលដែលអ្នកទាំងអស់គ្នាកោរឬក៏ដករំឃ្លៀតហាមប្រើនៅពពុះរូអនមួយចំនួនក៏ត្រូវហាមប្រើដែរព្រោះដោយសារតែរូរបស់យើងបានបើកអីចឹងអ្នកទាំងអស់គ្នាគួរតែតរយៈពេល24ម៉ោងមានន័យថាមួយថ្ងៃចាំប្រើប្រាស់ជាធម្មតាឡើងវិញចាហ្នឹងឯងអ្នកទាំងអស់គ្នាខ្ញុំមានតែប៉ុណ្្នេះទេដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាចាសង្ឃឹមថាអ្នកទាំងអស់គ្នាណាដែលមានបញ្ហាដូចជាបាក់យើងស្អុយឃ្លីកខ្លាំងឃ្លីកមិនសហើយអ្នកខ្លះរហូតដល់ប្រើគ្រូឆ្មាវាពិបាកក្នុងការប្រើណាពេលថាចំណាយពេលយូរទៀតហើយត្រូវទិញទុកគ្រូឆ្មានៅក្នុងទូទឹកកកសកូជាប្រចាំអញ្ចឹងគឺថាប្រហែលអញ្ចឹងអ្នកទាំងអស់គ្នាគួរតែជ្រើសប្រើផលិតផលជាសាច់ជូរបែបនេះគឺងាយស្រួលក្នុងការប្រើប្រាស់ហើយក៏មិនចំណាយថវិកាច្រើនដែរចា៎ចា៎សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះចា៎បើចូលចិត្ត complete ចូលចិត្ត like ចូល subscribe channel យើងបានច្រើនច្រើន bye bye